ครับบ่าวๆเนี่ยบ่าวๆทั้งគ្នាឥឡូវកំពុងជីទូកាយ៉ាចែវឥឡូវមកដល់ក្រាលហើយទីទៀតទៅនោះទៀតទៅការឆ្ងាយឆ្ងាយមកឥឡូវក្រៅហ្នឹងបានសិនហើយបាយបាយ